ប្រហែលថ្ងៃនេះ នៅលើបណ្ដាញសង្គម Facebook វាផ្អើលថាអូមេដឹកនាំភ្លើងទៀនសុំទៅចោះចូលជាមួយគេផ្ញើលិខិតទៅឲ្យគេហៅមករួបរួមអត់ហើយខ្សោយហើយយ៉ាប់ហើយគិតខុសហើយផ្ដាំថាអ្នកដែលនិយាយចឹងគិតឡើងវិញទៅប្រវត្តិភ្លើងទៀននេះ31ឆ្នាំហើយដូច្នេះគេរឹងមាំណាស់ប៉ុន្តែឲ្យយល់អំពីយុទ្ធសាស្ត្រនយោបាយយើងសឹកចិត្តដាក់ខ្លួនជាមនុស្សចាស់ទៅជំរាបសួរក្មេងមិនមែនអត់ប្រយោជន៍ទេមែនអត់បង្ហាញសាធារណជនម្ចាស់ឆ្នោតនេះតែងតែថាមិនក៏មិនរួបរួមគ្នាមិនក៏មិនរួបរួមគ្នាយើងចាស់សុកចិត្តអោនរំទោនផ្នែកសិលធម៌ទៅចាប់ដៃក្មេងបបួលគេមកអង្គុយមិនមែនមកចោះចូលទេគឺមករួបរួមពាក្យរួបរួមគឺស្មើភាពគ្នារក្សាអត្តសញ្ញាណបាក់ដោយខ្លួនទៅប៉ុន្តែយើងមិនឆ្លោះគ្នាយើងផ្ដោតទៅលើអ្នកគូប្រជែងឲ្យច្បាស់លាស់បានន័យថាសមរភូមិរួមគ្នាបើសមរភូមិដូចគ្នាធ្វើដើម្បីជាតិធ្វើដើម្បីឈ្នះសម្រាប់ប្រជាប្រដ្ឋហេតុអីក៏រួមគ្នាមិនបានបើរួមគ្នាមិនបានទេអ្នកឯងកុំនិយាយឯកភាពជាតិអ្នកឯងឈ្នះក៏អ្នកឯងមិនអាចបង្រួបបង្រួមជាតិខ្មែរបានដែរមែនអត់បងប្អូនបើមិនមកអង្គុយនិយាយគ្នាផងទៅរួបរួមអាណា។